ប <us> ុរាណថៃកំពុងតែប្រឈមមុខនឹងបញ្ហាការកើនឡើងនូវបំណុលចំពេលដែលដំឡៃនៃជីវភាពរស់នៅការឡើងនៅក្នុងសង្គមថៃស្ថានភាពអំណររបស់គ្រួសារនីមួយៗបានកំពុងតែកើនឡើងដោយកម្រិតខ្ពស់បំផុតក្នុងរយៈពេល14ឆ្នាំនេះបើតាមការស្ទង់សរសៃដែលបានដាក់ព័រមៀនដេណេសិន លោកឋានវ័នពលវិឆ័យនិយុត្តិមិឆិមណ្ឌលសម្រាប់ការព្យាករពាណិជ្ជកម្មនៃសាកលវិទ្យាល័យសហភាពពាណិជ្ជកម្មថៃនិយាយថា99%អ្នកដែលបានទទួលប្រាក់ខែតិចជាង15,000បាតក្នុងមួយខែគឺមួយចំនួនកំពុងតែចំពាក់អំណរគេលោកបានបន្តថាបំណុលគ្រួសារនៅក្នុងសង្គមថៃមានទំហំសរុបគឺ90%នៃប្រតិផលក្នុងស្រុក លោកបន្តថាការចំเปកអំណរនេះបណ្ដាលមកពីប្រខែមិនគ្រប់គ្រាន់ដើម្បីតុបតលនឹងថ្លៃសុខយនៅក្នុងការចំណាយលឺថ្លៃជីវភាពរស់នៅនិងដំឡៃប្រតិផលឡើងថ្លៃហើយអ្នកកម្ពុងតែមានអំណររួចហើយស្ថានភាពគឺកាន់តែយ៉ាប់ទៅទៀតនៅពេលនេះលោកបាននឹងថាគណៈកម្មការកម្ពុងស្នើទៅរដ្ឋាភិបាលដំឡើងប្រខែដើម្បីតុបតលនឹងការដោះស្រាយដំឡៃជីវភាពបច្ចុប្បន្នពួកគេក៏ចង់ឲ្យរដ្ឋាភិបាលយកគិតទុកដាក់លឺភាពអត់ការងាយធ្វើនឹងការសងអំណរគេផងដែរ ពួកគេជឿថាប្រាក់ឈ្នួលបច្ចុប្បន្នទាបពេកបើប្រៀបធៀបទៅនឹងការកើនឡើងនៃថ្លៃជីវភាពរស់នៅប្រចាំថ្ងៃដើម្បីដោះស្រាយបញ្ហានេះលោកស្នាឲ្យគណៈកម្មការនិងអ្នកដែលពាក់ព័ន្ធពិចារណានិងកែសម្រួលតាមស្ថានភាពនៃបញ្ហាជាក់ស្ដែងនៅក្នុងសង្គមថៃដោយខ្ញុំបាទច័ន្ទមនុទ្ធអវអេផ្នែកស្មឡេងនៃសិក្ដីពិត